កុំចង់ខ្លាំងមួយបងណាអនឯងកុំចង់ខ្លាំងមួយបងនេះអឺរហូត អឺរហូតកុំចង់ខ្លាំងមួយបងណាទៅទិញម្ហូបមកទុកបងអ្នកធ្វើអញ្ចឹងនេះបងនេះគ្រឿងប្រើប្រាស់បាទសម្រាប់ចក្រានបាយជាច្រើនប្រពន្ធប្រើឲ្យគាត់ទៅទិញម្ហូបទៅហើយយើងចាំធ្វើទៅអញ្ចឹងហ៎បងព្រោះឥឡូវធ្វើម្ហូបឆ្ងាញ់ហើយដូចខ្ញុំហ្នឹងធ្វើម្ហូបឆ្ងាញ់ទេបង អត់ពិបាកទេត្រឹមមកធ្វើម្ហូបហ៎ឲ្យតែទិញយកមកគឺឲ្យតែប្រើដល់ធ្វើហើយនេះបងនេះមកមិនប្រែនណាទៅចម្លែកហើយបានស្រុកក្រៅបងដើររកទិញមិនងាយនឹងបានប្រែនល្អយ៉ាងនេះទេបងរាប់រយមុខរាប់ពាន់មុខហើយល្អគុណភាពណាហើយបញ្ចុះតម្លៃ80%ជូននៃតម្លៃដើមស៊ីនថាយើងកាត់បានចូលជាង20ម៉ឺនបាទជាង20ម៉ឺនទាំងកេះទាំងកេះមកចង់ទិញទាំងកេះយកទៅ បាទប្រើឬក៏អាចយកទៅលក់បន្តបានណាបាទនេះราคาឌូមៀបច្រើនណាបាទនេះបងជើញមករើសមកទិញបានតាមចិត្តណា discount 80%ជូនមកតម្លៃពិសេសជូនតែម្ដងសម្រាប់ការយកទៅប្រើប្រាស់ផ្សេងផ្សេងអញ្ចឹងបងហើយតានេះអីវ៉ាន់ប្លែកប្លែកបាទដែលយើងពិបាកនោះដែលរកទិញមាននៅទីនេះបងសាខាឌូមៀបខាងក្រោយណាបាទ OK អាចអញ្ជើញបានមកណាបាទអរគុណច្រើនបង។